សម្រាប់បងប្អូនដែលមានថ្មិញនៅក្នុងស្ថានភាពបែបនេះខ្ញុំ recommend បងប្អូនថាយើងអាចមានជំរើសពីរដែលអាចធ្វើរឿងនឹងបានដែលជំរើសទី1យើងធ្វើថ្មិញស្រោប3ជាប់គ្នាឬក៏ថ្មិញ bridge ហើយជំរើសទី2យើងអាចដាំបកគោលនៅក្នុងឆ្អឹងយើងធ្វើតែមួយទេនៅកន្លែងហ្នឹងណាអញ្ចឹងទាំងពីរជំរើសនេះសម្រាប់ការ recommend របស់ខ្ញុំបើសិនជាបងប្អូនមានលទ្ធភាពខ្ញុំ recommend ឲ្យបងប្អូនដាំបកគោល implant ទៅល្អជាងដោយសារតែបកគោល implant យើងធ្វើវាតាមបង្ក្របយើងអត់ប៉ះពាល់ជាមួយនឹងថ្មិញសងខាងនោះទេអញ្ចឹងយើងទទួលបានថ្មិញមួយដែលវាដូរជាមួយនឹងធម្មជាតិมันមានការស្រកឆ្អឹងมันមានការស្រកអញ្ចាញ everything គឺវាដូរជាមួយនឹង natural អញ្ចឹងប៉ុន្តែបើសិនជាបងប្អូនមិនសូវជាមានលទ្ធភាពតែបងប្អូនអាចជ្រើសរើសយកជំរើសទី1ទៅដោយសារតែជំរើសទី1វាចំណាយថវិកាតិចចំណាយពេលវេលាធ្វើវាក៏វាខ្លីដែរអញ្ចឹងជំរើសទាំងពីរហ្នឹងបើសិនជាបងប្អូនអាចធ្វើមួយណាបានក៏ធ្វើទៅគ្រូពេទ្យក៏គាត់អត់បង្ខំយើងដែរតែបងប្អូនពិចារណាបានច្បាស់មុននឹងសម្រេចចិត្តក្នុងការធ្វើអរគុណជួយ follow ផងខ្ញុំនឹងផ្ដល់ជាយោបល់ជូន case មួយចំនួនផ្សេងៗទៀតសម្រាប់បងប្អូនពិចារណាមុននឹងសម្រេចចិត្តក្នុងការធ្វើថ្មី